រវាងគ្រួសារពួកជើងទាំងពីរមានអន្លង់ជ្រៅប៉ាម៉ារបស់នាងប្រកាន់បណ្ណាហើយខ្ញុំមិនសាកសមជាមួយនេះ ការពិតខ្ញុំក៏អាចយល់ខ្លះហើយច្រើនឆ្នាំមកនេះឯងលេងភ្នាល់ដាក់ជីវិតខ្លួនឯងរឿងអ្វីក៏សម្រុកទៅរកលេខ1ឯងខ្វល់ពីកិត្តិយសនៅវិជាថ្នាក់លើយ៉ាងនេះហើយមានមួយផ្នែកគឺសុទ្ធតែព្រោះតានាងហើយ ខ្ញុំគឺចង់ទាញសម្ពាធដល់ចិត្តគ្នាខ្ញុំធ្លាប់សម័យថាគង់មានថ្ងៃណាមួយនឹងជួបគ្នាម្ដងទៀតហើយខ្ញុំនឹងឈរនៅចំពោះមុខនាងដែលមានកិត្តិយសខ្ញុំមិនទេ10ឆ្នាំមកនេះរក្សាទុករហូតមកអញថាទៅចម្លែកដែរទីពេលដែលមនុស្សមកហើយបែរជាធ្វើបាត់ទេខ្ញុំក៏យល់ថាវាច្រឡោះប្រហោង ធ្វើបើតែខ្ញុំមិនដឹងថារបៀបពួកឯងនឹងកើតរឿងអ្វីក៏ប៉ុន្តែអាចមើលដឹងឯងនៅក្នុងមនុស្សចេតនាមួយនេះគឺរបួសចរិតណាមនុស្សឯងបានជួបរួចទៅហើយហេតុអីមិនចង់រំលឹករឿងចាស់អញ្ចឹងអញ្ចឹងគឺរឿងកន្លងទៅវាកន្លងហួសទៅគឺមានរបស់ខ្លះបាត់ហើយមិនចាំបាច់ទៅរកទេមានមនុស្សខ្លះរំលងផុតទៅហើយគឺក៏មានក្រោយទៀតអីមនុស្សគឺមិនអាចចេះទៅរស់នៅក្នុងអតីតកាលទេណាប្រហែលនេះគឺទេវតាចង់ប្រាប់ឯងឲ្យឯងបំភ្លេចអតីតកាលចោលចាប់ដើមជីវិតថ្មី ហឹម ជួយមើលលបងបន្តិច មើលតែសិតតែមិនអន់ទេ ឯងមិនយល់ថាពួកគេទាំង3នាក់គឺដូចជាកូនភ្លោះទេសរីរាង្គគឺសុទ្ធតែធ្លាប់កែព្រៀបនឹងឯងគឺអន់ជាងឆ្ងាញ់ណាជាងអ៊ីមនុស្សគេមិនអន់ទេទុកចិត្តបានព្រៀបនឹងលោកសុងម្នាក់នោះខ្លាំងជាងឆ្ងាយណាចាំម៉េចឯងមិនឲ្យសួរមិនឲ្យនិយាយបងមិនខ្លាចឯងខឹងឯងនឹងគេសំគ្នាទេគឺមិនអាចទេពួកយើងជាពលរឿងកាលពីមុនសុទ្ធតែមានផ្ទាំងកញ្ចក់ស្រស់ស្អាតមួយការពិតទៅឯងមិនមែនចូលចិត្តគេទេឯងគ្រាន់តែមានភាពសង្ស័យចំពោះអតីតកាលទទួលមិនបាននោះទើបជារឿងល្អបំផុតហើយជួបជានេះហើយឯងចង់ទៅណា ក្លាប់ អាយ៉ាស្រីស្អាតផ្ដល់កិត្តិយសមកថាកែតូចខ្ញុំនេះមកបំរើ ទុក ដល់ ណាស់ទៅលងមិនស្រែកបងទៅ បងមិនមែនមានតែស្រីឯងម្នាក់ទេណា ចាញ់ តែខុនពេកហើយនេះគ្មានតូចគ្មានធំសោះ ឈប់លេងសើចទៅនាំពួកយើងទៅអានមួយបន្តិច ណោះណានាយកមកអញ្ជើញខាងក្នុងមកយ៉ាងម៉េចនៅបាត់ទេ លោកតកែ យ៉ាម៉ាសាគី25ឲ្យខ្ញុំ3កែវ ល្អល្អ អង្គុយត្រង់នេះមកមកអាឈិនអង្គុយមកអាតិចជាន់ណាជាន់ខាងលើគឺអ៊ូអបន្តិចជាន់នេះគឺស្ងប់ស្ងាត់ជាង មិនអន់ទេស្មានមិនដល់ថាឯងនឹងមានរសនិយមយ៉ាងនេះសោះ នេះគឺមិនរៀនតាមឯងទេអាឈិនមានរឿងអីឯងគឺមក